សម្រាប់ប្រកួតមួយនេះគឺទៅសើអ្នកចាំទីតែម្ដងហ្នឹងហើយអញ្ចឹងគឺធ្វើបានល្អមែនទែនសង្គ្រោះបាល់ស្ទើរតែទាំងស្រុងគឺទាំងស្រុងតែម្ដងមិនស្ទើរទេបាទអញ្ចឹងគឺគ្រាប់បាល់គឺมันមានរបូតទេប្រកួតមួយនេះអ្នកចាំទីខាងរបស់ខ្ញុំគឺធ្វើបានល្អមែនទែន Oliver Kahn អញ្ចឹងគឺឱកាសនៃការស៊ុតរបស់គេគឺច្រើនបាទច្រើនមែនទែនចាំមើលដូចចង្វាក់កន្លែងហ្នឹងអញ្ចឹងគឺស៊ុតឲ្យសល់ចុងដៃបន្តិចទេបាទជួនកាលទៀសចេញតែម្ដងហើយគឺខាងគេគឺសម្រុកមកតែម្ដងខ្លាំងនេះឃើញទេវីដេអូចុងដៃគឺ Brian Robson គឺសុទ្ធមែនទែនដូចចង្វាក់កន្លែងនេះគឺចោចបេះនៅកន្លែងនេះខ្ញុំគិតថាចូលអាពេលលេងខ្ញុំគិតថាសុទ្ធចូលប៉ុន្តែគឺអត់ទេចង់ឲ្យឡងអ្នកចាំទីហ្នឹងអញ្ចឹងគឺមើលនេះចង្វាក់នេះគឺអ្នកចាំទីធ្វើការបិទបានស្អាតមែនទែនដោយសារគេសុទ្ធទៅគឺចំឲ្យឡងហើយកន្លែងនេះគឺជាឱកាសគ្របបាល់របស់ខ្ញុំមួយគ្រាប់ហ្នឹងអញ្ចឹងគឺការប្រកួតនេះរត់តែមួយគ្រាប់ទេខ្ញុំកន្លែងនេះខ្ញុំថាគ្រាប់ប៉ុន្តែមិនមែនគ្រាប់ទេគឺបោះបាល់ទៅចូលជើង Bellingham សុទ្ធតែម្ដងហ្នឹងអញ្ចឹងគឺនេះគេផ្លាច់កន្លែងនេះគឺមួយគ្រាប់ហ្នឹងទេជាគ្រាប់ជ័យជំនះរបស់ខ្ញុំហ្នឹងហើយអញ្ចឹងគឺផ្លាច់ស្អាតមែនទែនហ្នឹងហើយអញ្ចឹងគឺហើយនេះគឺជាឱកាសរបស់គេនៅក្នុងការសុទ្ធបញ្ចូលទីដែរចាំមើលបងប្អូនសុទ្ធកន្លែងនេះហើយចាំមើលនេះអ្នកចាំទីលោតមកផ្ទះវិញមកគ្រាប់កន្លែងហ្នឹងគឺសេវស្អាតមែនទែនហ្នឹងហើយអញ្ចឹងគឺមិនទៅសើមិនបានទេ Oliver Kahn នេះបាទអញ្ចឹងគឺខ្ញុំទៅរំទៅរកបានអ្នកចាំទីដែលអាចចាំទីល្អសម្រាប់ account មួយនេះបានគឺមិនងាយទេបាទអញ្ចឹងគឺពីមុនខ្ញុំលេងតែ Dico Costa ទេប៉ុន្តែពេលនេះខ្ញុំមាន Oliver Kahn លេងហើយអញ្ចឹងគឺល្អមែនទែនហើយអញ្ចឹងគឺសង្គ្រោះបាល់គឺធានាបាទគឺទោះបីថាมันបានជាប់រហូតប៉ុន្តែក៏វាអាចថាយើងបានអ្នកចាំទីដែលល្អលេងមួយគ្រាន់បើសម្រាប់ក្រុមរបស់យើងណាអញ្ចឹងគឺវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងគឺជួបគ្នាវីដេអូក្រោយជាបន្ត